ប្រើទីមួយគឺ partner ដែលទុកចិត្តទីពីរប្រើមនុស្សក្រុមអវត្តដែលទុកចិត្តអញ្ចឹងយើងត្រូវត្រឹមត្រូវនៅបានច្រើនភាពត្រឹមត្រូវឲ្យបានច្រើនការទទួលខុសត្រូវបានច្រើនថ្ងៃមួយគឺខ្ញុំបានការពារភាពហានិភ័យភាពកំហុសនឹងខ្លាំងចង់សួរគឺមកសួរបើចង់ច្បាស់គឺមកសួរចង់ច្បាស់គឺធ្វើវាឲ្យដល់ឫសគល់ខ្ញុំមានលក្ខណៈរបៀបហ្នឹងហើយខ្ញុំបានការពាររាល់ទាំងវើរបស់ខ្ញុំទាំងអស់មិនថាប្រកាសជាត្រឹមត្រូវបណ្ដាខ្ញុំបានការពារខ្ញុំបានធ្វើនៅសកម្មភាពនៃការប្រុងប្រយ័ត្ននិងភាពត្រឹមត្រូវឲ្យបានច្រើនបំផុតបាទជំរាបសួរលោកបណ្ឌិតបាទអរគុណច្រើនចំពោះការចំណាយពេលដ៏មានតម្លៃរបស់លោកបណ្ឌិតក្នុងការចែករំលែកទៅដល់យុវជនជំនាន់ក្រោយអញ្ចឹងសូមលោកបណ្ឌិតណែនាំពីខ្លួនឯងផងបាទត្រីហើយបងត្រីចឹងណាបាទអរគុណដែលមកធ្វើកិច្ចសម្ភារខ្ញុំមកដល់ទីតាំងក្រុមហ៊ុនក្នុងថ្ងៃនេះសូមអនុញ្ញាតជាដំបូងនឹងគឺសូមអរគុណដល់ទស្សនិកជនដែលរង់ចាំទស្សនាកម្មវិធីនេះហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងចែករំលែកបន្តបន្តគ្នានៅអ្វីដែលខ្ញុំមានចំណេះដឹងបន្តិចបន្តួចនឹងបទពិសោធន៍ហើយការងារជាទូទៅខ្ញុំចូលរួមក្នុងសង្គមច្រើនមែនតើអញ្ចឹងចំណាយពេលពីច្រើននៅក្នុងសង្គមហើយយើងគ្មានអ្វីក្រៅពីការចង់បែងចែកចំណេះដឹងជូនទៅក្មេងៗចំនួនក្រោយទេបាទលោកដិតតាក់ទងជាមួយនឹងការដោះស្រាយជាមួយនឹងការភ័យខ្លាចនៃការបរាជ័យសម្រាប់លោកបណ្ឌិតតើលោកបណ្ឌិតដោះស្រាយដោយវិធីណាដែរសម្រាប់ខ្ញុំភាពបរាជ័យជាមិនដូចទេនៅក្នុងលោកនេះគ្មានអ្វីពិតប្រាកដទេក៏ប៉ុន្តែ at least នៅក្នុងគ្រប់ផែនការដំណើរជីវិតធ្វើពាណិជ្ជកម្មធ្វើអីក៏ដោយកាលណាយើងបានគិតគូរយើងបេះទៅលើការ research បេះទៅលើ data បេះទៅលើការវិភាគបេះទៅលើការប្រមូលព្រមចំណេះដឹងបេះទៅលើការធ្វើ SWOT analysis ទៅលើហានិភ័យអាហើយបានន័យថាហានិភ័យគឺមានតែទោះបីមានហានិភ័យក៏ដោយក៏ប្រហែលជាយើងដឹងថាហានិភ័យនេះវានឹងកើតឡើងហើយយើងត្រូវគិតវាដោយរបៀបណាព្រោះការធ្វើវិភាគទៅលើប្លង់ស្អីមួយទៅលើ master plan ទៅលើអីគេហៅ business plan ស្អីមួយគេប្រាប់របៀបគិតដូចអ្នកបើកឡានអញ្ចឹងដូចអ្នកបើកឡានចូលទៅក្នុងព្រៃអញ្ចឹងបាទដាច់ខាតកកង់ឡានបើគាត់ដឹងថាចូលទៅព្រៃនឹងជួបហើយគល់ឈើជួបជ្រោះជួបថ្មជាកជាកដឹងមុនទៅទុកមុនអញ្ចឹងគឺអាចទៅត្រៀមស្អីទៅត្រៀមត្រោយទៅត្រៀមកង់សគូទៅត្រៀមអាគុយទៅត្រៀមកដុងព្រេងទៅត្រៀមប្រដាប់ស្ដោងទៅត្រៀមប្រដាប់ប្រុតអគិភ័យតែបើយើងយកឡានមួយទៅបើកចូលក្នុងព្រៃព្រឹកយើងអត់ដឹងថាឡានយើងត្រូវឆ្លងកាត់ស្អីពេលដែលអាយ៉ាស់កង់ពេលដែលឡានជាប់គឺទៅអញ្ចឹងអ្នកដែល say business plan គឺគេបានការពារឲ្យស្រេចគេដឹងថាបើបែកកង់គឺមានកង់ដោណាហ្នឹងឬមួយក៏គេថាកន្លែងហ្នឹងគឺឆ្លងកាត់ថ្មហើយបាទកង់ដឹងឲ្យហែកអញ្ចឹងដូរដាក់កង់ដែរអត់ប្រើខ្យល់ចូលទៅណារត់កាត់កន្លែងហ្នឹងគេបានត្រៀមហើយអញ្ចឹងស្រេចបាទចុះបើយើងអត់បានត្រៀមអីសោះស្រាប់យើងសុកសុកយើងអត់ស្គាល់ព្រៃតោះរៀបចំបាយកញ្ចប់បាក់ឡានចូលព្រៃបាទដល់ជាប់ឈើជាប់អីអត់មាន GPS កុំថាឡើយអត់បាយហូបហៅផ្លូវចេញមកវាអត់ឃើញទេចឹងមានន័យថាលោកបណ្ឌិតមានន័យថាពេលដែលយើងធ្វើអ្វីមួយដើម្បីទប់ស្កាត់នៅការភាពផ្លាច់ភាពភ័យខ្លាចក្នុងការបរាជ័យគឺយើងត្រៀមជាមុនគេត្រៀមមុនគេត្រៀមមុនហើយគេដឹងមិនមែន 100% ទេប៉ុន្តែគេត្រៀមថាបើវានឹងកើតឡើងគេដឹងថាយកអីមកជំនួសហើយគេដឹងយ៉ាងទៀតអាហ្នឹងតែការពារហានិភ័យបានច្រើនហើយគ្មានអីក្រៅពីហ្នឹងទេចុះបើវាអត់មានហានិភ័យអូខេរួចខ្លួនបាទអ្វីដែលយើងទៅត្រៀមហ្នឹងវាអត់បញ្ហាទេចឹងបើយើងអត់ត្រៀមគឺហានិភ័យកើតឡើងគឺយើងរកកន្លែងដោះស្រាយឃើញទេបាទក្លងមកនេះលោកបណ្ឌិតមានការងារតាក់ទងជាមួយនឹងការគ្រប់គ្រងអាជីវកម្មការងារក្នុងសង្គមជាច្រើនតែលោកបណ្ឌិតប្រើប្រាស់ពេលវេលារបស់លោកបណ្ឌិតដោយវិធីណាយ៉ាងម៉េចដែរសំណួរហ្នឹងគឺគេសួរច្រើនកន្លែងពួកយើងធ្វើក្រុមហ៊ុនច្រើនយើងធ្វើសមាគមច្រើនចូលរួមច្រើនកន្លែងអញ្ចឹងណាមែនតើគឺពិបាកអត់មិនស្រួលពេកទេធម្មតាយើងធ្វើស្អីមួយវាត្រូវបាត់បង់អីមួយហើយក៏ប៉ុន្តែខ្ញុំមានជំនឿខ្លះហើយមានក្តីទុកចិត្តខ្លះដែលថាខ្ញុំប្រើមនុស្សដែលខ្ញុំទុកចិត្តប្រើទី1គឺ partner ដែលទុកចិត្តទី2ប្រើមនុស្សក្រុមអវត្តដែលទុកចិត្តអញ្ចឹងយើងត្រូវតែទម្លាក់ការគិតការទទួលខុសត្រូវទៅលើមនុស្សក្រុមអវត្តឲ្យបានច្រើនព្រោះម៉ោងនេះម៉ោងយើងធ្វើការទៅតាម online Telegram យើងអាចឆ្លងឆ្លើយនៅតាមហ្នឹងក៏ប៉ុន្តែអ្វីដែលយើងអាចធ្វើបានយើងសិតអាប់ plan ទៅមុនហើយយើងត្រូវធ្វើនេះយើងត្រូវត្រៀមនេះទៅមុនហើយអញ្ចឹងយើងដាក់មនុស្សទៅធ្វើការងារនឹងអស់បាត់ទៅហើយទោះបីថារឿងមនុស្សធ្វើការងារនឹងមិនគ្រប់គ្រាន់ក៏វាមានការខ្វះចន្លោះតិចតួបំផុតហើយអញ្ចឹងម៉ោងនេះយើងកាន់ការងារច្រើនយើងអត់អាចទៅជា operation នេះ
យើងទៅកាន់ position ឲ្យផុតយើងគ្រាន់តែកាន់តែជា board កាន់តែជាស្អីមួយយើងអត់កាន់តែជា CEO ទេព្រោះខ្ញុំអត់ស្អីមានតួនាទី CEO ទេបាទDMD អត់ស្អីមានទេ marketing marketing director អត់ស្អីមានទេបាទថានៅក្នុងការងារ operation យើងព្រោះខ្ញុំអត់ស្អីមាននៅក្នុងនេះគឺខ្ញុំមានការហួសហួសពី CEO CFO ទីអញ្ចឹងណាអញ្ចឹងបានការងារនេះវាជោគជ័យបើមិនតែយើងកាន់ហើយយើងទៅកាន់ operation ចឹងគឺបរាជ័យយើងអត់មានពេលវេលាយើងមានពេលទេអត់មានបាទព្រោះអាយុយើងចំណេះដឹងយើងការងារយើងមិនអាចទៅកាន់ការងារ operation យើងត្រូវរមឺមកកាន់ operation ឲ្យខ្លាំងខ្លាំងបាទហើយបើ partner វិញជាពិសេសគឺ partner ដែលមាន commitment ហើយមានសមត្ថភាពទៀតអាហ្នឹងអត់អីបាទយើងមើលចែកមកដឹងហើយបាទចែកមកគាត់មានការងារ operation ណាឥឡូវខ្ញុំឮគាត់សេញនិយាយមកសេញមុនគាត់ថាដូចជាខ្ញុំចាំមិនភ្លេចគាត់ថាការងារដូចជាក្រុម500លានគាត់ថាក្រុម500លានគឺគាត់អត់កាន់អូបាទក្រុម500លានចំនួន1ក្រុម500លានគាត់អត់ធ្វើគាត់កាន់ដូចជាចំនួនចាប់ពី2លានឡើងទៅបានគាត់កាន់អញ្ចឹងបែរថាគាត់អាចធ្វើជា CEO ផប billionaire ហ្នឹងឯងព្រោះរឿង project រាប់ពាន់លានហ្នឹងឯងបាទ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 មកដល់ពេលនេះបុគ្គល3រូបដែលជាអត្តពលដល់ជីវិតរបស់លោកមនិតតើបុគ្គល3រូបនោះជានរណាដែរលោកមនិតធម្មតាសាច់ញាតិយើងបងប្អូនយើងអ្នកធ្វើការក្រុមហ៊ុនសុទ្ធតែមានអត្តពលបាទកណ្ណាគាត់មិនសบายចិត្តគាត់យកខុសវាមានឥទ្ធិពលមកលើយើងគេថា influence បាទឬមួយជា pressure មកលើយើងក៏ប៉ុន្តែខ្ញុំបានគិតជាច្រើននៅក្នុងករណីអាហ្នឹងគឺខ្ញុំបានគិតថាខ្ញុំធ្វើកិច្ចការការពារនិភពត្រឹមត្រូវនៅបានច្រើនបាទភាពត្រឹមត្រូវឲ្យបានច្រើនការទទួលខុសត្រូវបានច្រើនអញ្ចឹងការយល់ខុសពីលឿនអរតីអាចយល់ត្រូវក៏ថាបានដែរខ្ញុំមិនដែលទុករឿងខ្ញុំដោះរឿងហ្នឹងឲ្យផុតផុតបាទទី1ទី2កិច្ចការងារខ្លះខ្ញុំអត់ទទួលយកទេទោះបីការយល់ខុសពីអរតេយ៉ាងម៉េចខ្ញុំគ្រាន់តែជាមនុស្សម្នាក់មានការទទួលខុសថារឿងកិច្ចការអស់ហ្នឹងគឺវាមិនមែនអញ្ចឹងទេទោះបីខ្ញុំគ្មានឱកាសទៅបញ្យលអ្នកហ្នឹងហើយមិនចង់បញ្យលក៏ដោយខ្ញុំត្រូវមានគោលការណ៍របស់ខ្ញុំមួយវាជាគោលការណ៍ជា principle របស់ខ្ញុំជាគោលការណ៍របស់ខ្ញុំថារឿងហ្នឹងគឺវាមិនមែនអញ្ចឹងទេប៉ុន្តែបើអ្នកទាំងនោះមិនមកស៊ូខ្ញុំខ្ញុំគ្មានឱកាសក្នុងការបញ្យលបាទខ្ញុំត្រៀមទទួលខុសត្រូវនៅក្នុងកិច្ចការងារនឹងគ្រប់សកម្មភាពទាំងអស់បាទខ្ញុំត្រៀមទទួលចង់សួរគឺមកសួរបើចង់ច្បាស់គឺមកសួរចង់ច្បាស់គឺធ្វើវាឲ្យដល់ឬគល់ខ្ញុំមានលក្ខណៈរបៀបនឹងហើយខ្ញុំបានការពាររាល់ទាំងវើរបស់ខ្ញុំទាំងអស់មិនថាប្រកាសជាត្រឹមត្រូវប៉ុន្តែខ្ញុំបានការពារខ្ញុំបានធ្វើនៅសកម្មភាពនៅការប្រុងប្រយ័ត្ននិងភាពត្រឹមត្រូវឲ្យបានច្រើនបំផុតព្រោះខ្ញុំជាមេធាវីដែរខ្ញុំជា lawyer អញ្ចឹងកាលណាខ្ញុំធ្វើកិច្ចការឯងមួយគឺខ្ញុំបានការពារភាពហានិភ័យភាពកំហុសនឹងខ្លាំងណាស់រាល់លិខិតរាល់ចំណារបស់ខ្ញុំរាល់អីក៏ដោយគឺថាខ្ញុំទុកផុសតាំងទាំងអស់ខ្ញុំចារដោយការប្រុងប្រយ័ត្នបាទខ្ញុំប្រើពាក្យពេចន៍ដោយប្រុងប្រយ័ត្នប្រសិនបើរឿងនឹងគ្មានហេតុផលគ្មាន reason គ្មាន evidence គ្មានអីជា confident ខ្ញុំមិនចារទៅផ្លូវហ្នឹងទេកាលណាខ្ញុំចាបើតាមិនប្រកាសជាត្រូវ 100% ក៏ប៉ុន្តែតតែមាន reference ត្រឹមត្រូវមាន data ត្រឹមត្រូវមានព័ត៌មានត្រឹមត្រូវទាំងអស់បានខ្ញុំធ្វើកិច្ចការងារហ្នឹងអញ្ចឹងរាល់ចម្លើយរបស់ខ្ញុំរាល់សកម្មភាពរបស់ខ្ញុំភាគច្រើនបំផុតគឺជាសកម្មភាពជាចម្លើយជាទង្វើជាការសរសេរជាការស្អីដែលមាន reference ត្រឹមត្រូវលើកលែងតែការ reference ហ្នឹងវាជាការយល់ច្រឡំរបស់ខ្ញុំប៉ុន្តែនេះខ្ញុំមានគោលការណ៍មួយយើងធ្វើនៅក្នុងទិសដៅត្រឹមត្រូវបំរើផលប្រយោជន៍យើងទាំងអស់គ្នាហើយរក្សាកិត្តិយសយើងទាំងអស់គ្នាចង់ឲ្យសង្គមយើងរីកចម្រើនទាំងអស់គ្នាចង់ឲ្យ associate ផងយើងក្រុមហ៊ុនយើងគ្រួសារយើងគ្រួសារទាំងអស់គ្នាខ្ញុំគ្មានគោលការណ៍គ្មានការគិតណាធ្វើស្អីមួយដើម្បីតែខ្លួនខ្ញុំទេអ្វីដែលការពៀផលប្រយោជន៍ខ្លាំងគឺរឿងហ្នឹងបើយើងធ្វើកិច្ចការងារណាមួយយើងគិតដើម្បីខ្លួនយើងធំជាងអ្នកដទៃនៅជុំវិញធំជាងគ្រួសារដែលចង់បានធំជាងសង្គមដែលចង់បានខ្ញុំទៅថាការគិតហ្នឹងមិនត្រឹមត្រូវទេបាទអានឹងខ្ញុំគាត់និយាយថាមានគោលការណ៍របៀបនឹងរបស់ខ្ញុំអញ្ចឹងខ្ញុំមិនមែនជាមនុស្សគ្មានកំហុសទេក៏មានដែរក៏ប៉ុន្តែនេះខ្ញុំបានគិតគោលការណ៍ធំធំដែលខ្ញុំត្រូវធ្វើគឺកិច្ចការងារអញ្ចឹងបាទបាទហើយខ្ញុំក៏សូមសំណូមពរថាឲ្យមនុស្សរៀនធ្វើរបៀបនឹងដែរបាទរៀនធ្វើរបៀបនឹងតែយើងកុំទៅធ្វើស្អីតាមនឹកឃើញយើងកុំទៅធ្វើស្អីគ្មានអំណាចណាធ្វើឲ្យមួយមានគោលការណ៍ច្បាស់លាស់មិនយកចំណេះដឹងមកគិតយើងកុំធ្វើស្អីដើម្បីប៉ះពួកយើងកុំធ្វើស្អីដែលគ្មានភាពបោះកុំបាទរាល់ការនិយាយរបស់ខ្ញុំបើកាលណាគ្មាន reference ខ្ញុំអត់និយាយខ្ញុំសុខចិត្តនៅជា